យន្តហោះយុទ្ធទាំងនោះនៅក្នុងពិភពលោកដែលមានទំហំធំជាងគេបំផុតនៅក្នុងចំណោមសម្ភារៈសក្តិរបស់កងទ័ពអាកាសនៃប្រទេសនីមួយៗក្រៅពីយន្តហោះច្បាំងនៅមានយន្តហោះមួយប្រភេទទៀតដែលមានសារៈសំខាន់នោះគឺយន្តហោះដឹកជញ្ជូនយន្តហោះដឹកជញ្ជូនអាចត្រូវបានប្រើការនៅក្នុងមុខងារផ្សេងៗគ្នាដូចជាការដឹកជញ្ជូនអាវុធដឹកជញ្ជូនកងទ័ពនិងចាក់ប្រេងឲ្យយន្តហោះច្បាំងនៅលើផ្ទៃអាកាសនៅក្នុងវីដេអូនេះលោកអ្នកនឹងបានស្គាល់យន្តហោះរបស់កងទ័ពដែលមានទំហំធំជាងគេបំផុតទាំង10នៅក្នុងពិភពលោកសូមអញ្ជើញលោកអ្នកទស្សនាជាបន្តថាតើយន្តហោះដែលប្រើការនៅក្នុងជួរកងទ័ពមានទំហំធំជាងគេបំផុតនោះជាប្រភេទយន្តហោះអ្វីខ្លះហើយប្រទេសណាខ្លះកំពុងតែមានប្រើប្រាស់យន្តហោះទាំងនេះវីដេអូនេះនាំមកជូនដោយវគ្គបណ្ដុះបណ្ដាល Breakout of Comfort Zone ចំនួនទី2វគ្គសិក្សាហ្វ្រីបង្រៀនដោយអង្គការជាតិទាំងហូសហគមន៍វ័យក្មេងសិក្សារយៈពេល3ថ្ងៃតាមកម្មវិធី Zoom Meeting ពីថ្ងៃទី17ដល់ថ្ងៃទី19ខែឧសភាឆ្នាំ2024ពីម៉ោង 7:30 នាទីល្ងាចរហូតដល់ម៉ោង 1 យប់សូមរង់ចាំឡើងចុះឈ្មោះតាម Link Telegram ដែលមានដាក់ជូននៅក្នុង Caption នៃវីដេអូនេះពីព្រោះថាទទួលសិស្សត្រឹមតែចំនួន100នាក់តែប៉ុណ្ណោះលំដាប់ទី10យន្តហោះ Lockheed Martin C-130J Super Hercules នេះគឺជាប្រភេទយន្តហោះចាប់ប្រេងនិងចំណតដឹកជញ្ជូនរបស់យោធារបស់សហរដ្ឋអាមេរិកវាត្រូវបានអាមេរិកផលិតតាំងពីឆ្នាំ1999មានចំនួនជាង500គ្រឿងវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់អាមេរិកកងទ័ពម៉ារីនរបស់អាមេរិកនិងកងទ័ពអាកាសរបស់ចក្រភពអង់គ្លេសប៉ុន្តែកងទ័ពអាកាសចក្រភពអង់គ្លេសបានដាក់យន្តហោះនេះចូលនៅប្រទេសថៃហើយកាលពីឆ្នាំ2023យន្តហោះយុទ្ធនេះមានបណ្ដោយ30ម៉ែត្រមានកម្ពស់12ម៉ែត្រហើយអាចធ្វើដំណើរនៅក្នុងល្បឿន670គីឡូម៉ែត្រនៅក្នុង1ម៉ោងនៅក្នុងករណីដែលយន្តហោះនេះផ្ទុកទម្ងន់20តោនវាអាចហោះនៅក្នុងទឹកអាកាសនៅក្នុងរយៈកម្ពស់ជាង8គីឡូម៉ែត្រលំដាប់ទី9យន្តហោះសាន់ស៊ី Y9 របស់ប្រទេសចិនសាន់ស៊ី Y9 គឺជាប្រភេទយន្តហោះដឹកជញ្ជូនយោធារបស់ចិនវាត្រូវបានគេផលិតតាំងពីឆ្នាំ2010មកទល់នឹងពេលបច្ចុប្បន្ននេះប៉ុន្តែมันបានដឹងពិតប្រាកដអំពីចំនួនគ្រឿងទេហើយវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់ចិននិងកងទ័ពអាកាសរបស់ប្រទេសមីយ៉ាន់ម៉ាយន្តហោះដឹកជញ្ជូននេះមានបណ្ដោយប្រវែង36ម៉ែត្រនិងមានកម្ពស់11ម៉ែត្រវាអាចផ្ទុកទំនិញសរុបចំនួន25តោនហើយអាចធ្វើដំណើរនៅក្នុងល្បឿនតែប្រមាណ660គីឡូម៉ែត្រនៅក្នុង1ម៉ោងនៅក្នុងផ្ទៃអាកាសវាអាចហោះហើរនៅក្នុងរយៈកម្ពស់ខ្ពស់បំផុតនោះគឺ8គីឡូម៉ែត្រលំដាប់ទី8យន្តហោះ Airbus A400M Atlas វាគឺជាប្រភេទយន្តហោះចាប់ប្រេងនៅលើផ្ទៃអាកាសហើយក៏អាចប្រើប្រាស់នៅក្នុងការដឹកជញ្ជូនសម្ភារៈសិបផងដែរត្រូវបានផលិតដោយក្រុមហ៊ុន Airbus Defence and Space វាត្រូវបានគេបង្ហាញមុខលើកដំបូងនៅក្នុងឆ្នាំ2013ហើយវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់អាល្លឺម៉ង់កងទ័ពអាកាសរបស់ប្រទេសបារាំងកងទ័ពអាកាសរបស់ចក្រភពអង់គ្លេសនិងកងទ័ពអាកាសរបស់ប្រទេសអេស្ប៉ាញវាត្រូវបានផលិតចន្លោះឆ្នាំ2007មកទល់នឹងពេលបច្ចុប្បន្ននេះនៅក្នុងចំនួនប្រហែលជា120គ្រឿងយន្តហោះយុទ្ធនេះមានសមត្ថភាពផ្ទុកទំនិញបាន38តោនមានបណ្ដាប្រវែង45ម៉ែត្រនិងមានកម្ពស់14.7ម៉ែត្រចាក់អ៊ីនធឺណិតមួយពេញវាអាចធ្វើដំណើរបានចម្ងាយ3300គីឡូម៉ែត្ររីឯល្បឿនធ្វើដំណើរធម្មតារបស់វាគឺ781គីឡូម៉ែត្រនៅក្នុង1ម៉ោងរយៈកម្ពស់តែប្រមាណដែលវាអាចហោះហើរបានគឺជាង12គីឡូម៉ែត្រលំដាប់ទី7យន្តហោះ Kawasaki C2 របស់ប្រទេសជប៉ុន
នេះគឺជាប្រភេទយន្តហោះយោធាប្រើការសម្រាប់ការដឹកជញ្ជូនត្រូវបានផលិតឡើងដោយក្រុមហ៊ុនរបស់ជប៉ុនដែលមានឈ្មោះថា Kawasaki Aerospace Company វាត្រូវបានគេបង្ហាញវត្តមានដំបូងនៅក្នុងឆ្នាំ2016និងត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពការពារជើងអាកាសរបស់ប្រទេសជប៉ុនត្រូវបានគេផលិតកាលពីឆ្នាំ2010មកទល់នឹងពេលបច្ចុប្បន្នមានចំនួនប្រមាណជា15គ្រឿងយ៉ាងណាក៏ដោយជប៉ុនក្រុងថានឹងផលិតយន្តហោះនេះចំនួន22គ្រឿងយន្តហោះនេះអាចផ្ទុកទំនិញបានតែប្រមាណ37តោនវាមានបណ្ដោយប្រវែង44ម៉ែត្រនិងមានកម្ពស់14ម៉ែត្រនៅពេលដែលធ្វើដំណើរនៅក្នុងល្បឿនតែប្រមាណល្បឿនរបស់វានោះគឺ920គីឡូម៉ែត្រនៅក្នុង1ម៉ោងជាមួយនឹងការផ្ទុកទំនិញនៅក្នុងផ្ទៃអាកាសវាអាចហោះហើរបានរយៈកម្ពស់ជាង13គីឡូម៉ែត្រលំដាប់ទី6យន្តហោះ Ilyushin Il-76 របស់ប្រទេសរុស្ស៊ីវាគឺជាប្រភេទយន្តហោះយោធាប្រើការសម្រាប់ដឹកជញ្ជូនវាបានបង្ហាញមុខជាសាធារណៈលើកដំបូងនៅក្នុងឆ្នាំ1974នៅក្នុងពេលបច្ចុប្បន្ននេះនៅតែបន្តត្រូវបានគេប្រើប្រាស់ដែលមានដូចជាកងទ័ពអាកាសរបស់ប្រទេសរុស្ស៊ីកងទ័ពអាកាសរបស់ប្រទេសអ៊ុយក្រែននិងកងទ័ពអាកាសរបស់ប្រទេសឥណ្ឌាវាត្រូវបានគេផលិតតាំងពីឆ្នាំ1971មកទល់នឹងពេលបច្ចុប្បន្ននេះមានចំនួន969គ្រឿងយន្តហោះនេះអាចផ្ទុកទំនិញបាន42តោនមានបណ្ដោយប្រវែង37ម៉ែត្រនិងមានកម្ពស់14ម៉ែត្រកណ្ដាលល្បឿនតែប្រមាណរបស់វាគឺ900គីឡូម៉ែត្រនៅក្នុង1ម៉ោងហើយវាអាចហោះហើរនៅក្នុងផ្ទៃអាកាសក្នុងរយៈកម្ពស់13គីឡូម៉ែត្រនៅលើយន្តហោះនេះក៏មានបំពាក់នៅកំភ្លើងជន់ព្រមទាំងក្របបែកមួយចំនួនផងដែរលំដាប់ទី5យន្តហោះ Sian Y20 របស់ប្រទេសចិននេះគឺជាប្រភេទយន្តហោះយោធាប្រើការសម្រាប់ដឹកជញ្ជូនហើយវាត្រូវបានផលិតឡើងដោយក្រុមហ៊ុនរបស់ចិនដែលមានឈ្មោះថា Sian Aircraft Industrial Corporation វាត្រូវបានចិនបង្ហាញមុខដំបូងនៅក្នុងឆ្នាំ2016នៅក្នុងពេលបច្ចុប្បន្ននេះនៅតែបន្តត្រូវបានចិនផលិតមានចំនួនគ្រឿងប្រមាណជា67គ្រឿងយន្តហោះនេះមានអ្នកបញ្ជាចំនួន3នាក់អាចផ្ទុកទម្ងន់បានរហូតដល់ទៅ66តោនមានបណ្ដោយប្រវែង37ម៉ែត្រនិងមានកម្ពស់15ម៉ែត្រយន្តហោះនេះមានល្បឿនធ្វើដំណើរធម្មតា630គីឡូម៉ែត្រនៅក្នុង1ម៉ោងចាក់អ៊ីនធឺណិតមួយពេញវាអាចហោះហើរបានចម្ងាយ7800គីឡូម៉ែត្រហើយអាចហោះហើរនៅក្នុងរយៈកម្ពស់13គីឡូម៉ែត្រពីដីលំដាប់ទី4យន្តហោះ Boeing C-17 Globemaster 3របស់សហរដ្ឋអាមេរិកវាគឺជាប្រភេទយន្តហោះសម្រាប់ប្រើការដឹកជញ្ជូននៅក្នុងជួរកងទ័ពរបស់អាមេរិកវាត្រូវបានផលិតឡើងដោយក្រុមហ៊ុន Boeing ត្រូវបានអាមេរិកបង្ហាញវត្តមានដំបូងនៅក្នុងឆ្នាំ1995នៅក្នុងពេលបច្ចុប្បន្ននេះមានកងទ័ពជើងអាកាសច្រើនណាស់ដែលប្រើប្រាស់វាដូចជាកងទ័ពអាកាសរបស់អាមេរិកកងទ័ពអាកាសរបស់ឥណ្ឌាកងទ័ពអាកាសរបស់ចក្រភពអង់គ្លេសជាដើមវាត្រូវបានផលិតចន្លោះឆ្នាំ1991ទៅដល់ឆ្នាំ2015នៅក្នុងចំនួន279គ្រឿងយន្តហោះនេះអាចផ្ទុកទំនិញបានរហូតដល់ទៅជាង77តោនមានបណ្ដោយប្រវែង53ម៉ែត្រនិងមានកម្ពស់16ម៉ែត្រកណ្ដាលល្បឿនធ្វើដំណើរធម្មតារបស់យន្តហោះដឹកជញ្ជូននេះមាន830គីឡូម៉ែត្រនៅក្នុង1ម៉ោងចាក់អ៊ីនធឺណិតពេញវាអាចហោះហើរបានចម្ងាយ4480គីឡូម៉ែត្ររីឯរយៈកម្ពស់ដែលយន្តហោះនេះអាចហោះហើរផុតពីដីនោះគឺ14គីឡូម៉ែត្រលំដាប់ទី3យន្តហោះ Antonov An-22 របស់ប្រទេសរុស្ស៊ីវាក៏ជាប្រភេទយន្តហោះប្រើការសម្រាប់ដឹកជញ្ជូននៅក្នុងជួរកងទ័ពផងដែរវាត្រូវបានផលិតឡើងដោយក្រុមហ៊ុនរបស់រុស្ស៊ីដែលមានឈ្មោះថា Antonov ហើយត្រូវបានរុស្ស៊ីបង្ហាញមុខជាលើកដំបូងនៅក្នុងឆ្នាំ1967កាលនោះគឺនៅក្នុងសម័យកាលសហភាពសូវៀត
នៅក្នុងពេលបច្ចុប្បន្ននេះវាត្រូវបានប្រើប្រាស់ពីសំណាក់កងទ័ពអាកាសក៏ប៉ុន្តែប្រើប្រាស់នៅក្នុងលក្ខខណ្ឌមានកំណត់ដោយសារតែវាមានភាពចាស់កម្រិលទៅហើយវាត្រូវបានគេប្រដាប់ចន្លោះឆ្នាំ1967ទៅទុននឹងឆ្នាំ1976នៅក្នុងចំនួន68គ្រឿងយន្តហោះដ៏ចំណាស់នេះមានមនុស្សបញ្ជាពី5ទៅ6នាក់អាចផ្ទុកទំនិញបានចំនួនដល់ទៅ80តោនវាមានបណ្ដោយប្រវែង58ម៉ែត្រនិងមានកម្ពស់ចំនួន12ម៉ែត្រកន្លះវាអាចធ្វើដំណើរនៅក្នុងល្បឿនអតិបរមា740គីឡូម៉ែត្រនៅក្នុង1ម៉ោងហើយអាចធ្វើដំណើរនៅក្នុងរយៈកម្ពស់ជាង9គីឡូម៉ែត្រលំដាប់ទី2យន្តហោះ Lockheed C5 Galaxy របស់សហរដ្ឋអាមេរិកវាជាប្រភេទយន្តហោះដឹកជញ្ជូនសម្រាប់កងទ័ពផងដែរត្រូវបានផលិតឡើងដោយក្រុមហ៊ុន Lockheed Corporation និង Lockheed Martin ត្រូវបានអាមេរិកបង្ហាញមុខលើដំបូងកាលពីឆ្នាំ1970ហើយនៅក្នុងពេលបច្ចុប្បន្ននេះវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពជើងអាកាសរបស់សហរដ្ឋអាមេរិកវាមានពីរប្រភេទគឺ C5A ហើយនិង C5B នៅក្នុងពេលបច្ចុប្បន្ននេះវាមានចំនួន131គ្រឿងនៅក្នុងនោះ C5A ចំនួន81គ្រឿងនិង C5B ចំនួន50គ្រឿងយន្តហោះនេះអាចដឹកជញ្ជូនទំនិញរហូតដល់ទៅ128តោនឬអាចលើសនេះបន្តិចបន្តួចវាមានប្រវែង75ម៉ែត្រនិងមានកម្ពស់19ម៉ែត្រកន្លះវាអាចធ្វើដំណើរនៅក្នុងល្បឿនអតិបរមា856គីឡូម៉ែត្រនៅក្នុង1ម៉ោងហើយអាចហោះហើរនៅក្នុងរយៈកម្ពស់12គីឡូម៉ែត្រលំដាប់ទី1យន្តហោះ Antonov An-124 Russian នេះគឺជាយន្តហោះយោធារបស់រុស្ស៊ីហើយក៏ជាយន្តហោះយោធាដែលមានទំហំធំបំផុតនៅក្នុងពិភពលោកផងដែរវាត្រូវបានផលិតឡើងតាំងពីសម័យកាលអតីតសហភាពសូវៀតត្រូវបានផលិតដោយក្រុមហ៊ុន Antonov ត្រូវបានសូវៀតបង្ហាញមុខកាលពីឆ្នាំ1986នៅក្នុងពេលបច្ចុប្បន្ននេះវាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់ប្រទេសរុស្ស៊ីវាត្រូវបានផលិតចន្លោះឆ្នាំ1982ទៅទល់នឹងឆ្នាំ2004នៅក្នុងចំនួន55គ្រឿងយន្តហោះនេះអាចផ្ទុកទំនិញបាន150តោនមានបណ្ដោយប្រវែង70ម៉ែត្រនិងមានកម្ពស់21ម៉ែត្រវាធ្វើដំណើរនៅក្នុងល្បឿនធម្មតា865គីឡូម៉ែត្រនៅក្នុង1ម៉ោងហើយអាចហោះនៅក្នុងរយៈកម្ពស់12គីឡូម៉ែត្រពីដីវាបណ្ដុះបណ្ដាល Breakout of Comfort Zone ចំណងទី2មិនមែនជីវិតជោគជ័យទេក៏ប៉ុន្តែគឺជីវិតដែលកំណត់គោលដៅជីវិតច្បាស់លាស់និងគន្លឹះសំខាន់សំខាន់ផ្សេងៗទៀតដែលអ្នកសិក្សានឹងទទួលបានដូចជាគន្លឹះប្រើប្រាស់ពេលវេលា24ម៉ោងឲ្យមានប្រសិទ្ធភាពនៅក្នុងការកំណត់ផែនការជីវិតរយៈពេល12ខែគន្លឹះកសាងប្រាក់ចំណូលក្នុងវិបត្តិសេដ្ឋកិច្ចនិងវិធីសាស្ត្រនៅក្នុងការសម្របខ្លួនក្នុងពេលពិបាកគន្លឹះអាជីវកម្មសម័យទំនើបចេះសរសេរផែនការអាជីវកម្មនិងគន្លឹះរឹងមាំផ្នែកហិរញ្ញវត្ថុឆ្លងកាត់ចំណងទី1វាបណ្ដុះបណ្ដាលនេះទទួលបានការកោតសរសើរនិងការវិនិច្ឆ័យខ្ពស់ព្រមទាំងនាំឲ្យប្រជាជនកម្ពុជាកាន់តែច្រើនចូលរួមនៅក្នុងវគ្គនេះវាបណ្ដុះបណ្ដាលនេះបង្រៀនដែលអង្គការជាតិទាំងហូសាស្ត្រិនវ័យក្មេងក៏ជាម្ចាស់ស្នាដៃសិភៅផាន់ទីផ្នែកកំណត់ដែលលោកបាននាំយកសិភៅនេះទៅដាក់ក្នុងបណ្ដាល័យរបស់ប្រទេសជុំវិញពិភពលោកចំនួន30ប្រទេសហើយគោលបំណងធំនៃវាបណ្ដុះបណ្ដាលនេះគឺលើកកម្ពស់វិស័យអប់រំនិងអភិវឌ្ឍផ្នែកកំណត់របស់ប្រជាជនកម្ពុជាវាបណ្ដុះបណ្ដាលនេះពុំមានការបង់ថ្លៃអ្វីទាំងអស់សិក្សា3ថ្ងៃតាមកម្មវិធី Zoom Meeting ចន្លោះថ្ងៃទី17ដល់ថ្ងៃទី19ខែឧសភាឆ្នាំ2024ចន្លោះពីម៉ោង 7:30 នាទីល្ងាចរហូតដល់ម៉ោង 11 យប់សូមរង់ចាំចុះឈ្មោះតាមរយៈ Link Telegram ដែលមានដាក់ជូននៅក្នុង Caption នៃវីដេអូនេះពីព្រោះថាទទួលសិក្ខាកម្មត្រឹមតែ 100 នាក់តែប៉ុណ្ណោះ